ប្រមួយគូគ្រប់គ្នាអង្គុយប្រាថ្នាតែមិនធ្លាប់ប៉ះគ្នាសូម្បីតែម្ដងនៅឆាំពៀនលីកការប្រកួតឆាំពៀនលីកវគ្គ16ក្រុមចុងក្រោយបានចាប់ផ្ដើមកាលពីយប់មិញនេះដោយក្នុងនោះមានពីគូទើបតែបញ្ចប់ដោយលទ្ធផលប៉ារីសយកឈ្នះមែនឆេស្ទ័រយូណៃតេដនិងរ៉ូម៉ាបានយកឈ្នះផតូយ៉ាងណាមិញតាមBOFootball បានបង្ហាញចំនួនពិសេស6គូដែលមិនធ្លាប់កើតមាននៅប្រវត្តិសាស្ត្រឆាំពៀនលីកមួយឆែលស៊ីប្រកួតជាមួយនឹងដកម
Espany Makha. Mut rum krom robokila ko Marcelo, Karet Bell no tani jay chipisa on lay type no. Lupini Marcelo bani jay ta. A lonely kyum kumidona manet no kubai kyum nute. Knomun to plasm lip bumpe. Kyum min tie Karet Bell pono, dano chit kyum. Puntai Karet Bell mani jay te. Got jay tani jay pisa on lay pono. Ha yon jay knee jimmuin nung kath work kai bika. Nung jay ta chum rib su, sus day, nung sral o. គូបញ្ជាក់ថាការ៉េតបែលកាលពីពេលថ្មីៗនេះទើបតែរកគ្រាប់បាល់ទី100សម្រាប់ក្រុមរៀលម៉ាឌ្រីតប៉ុន្តែអនាគតរបស់គេនៅមិនទាន់មានភាពច្បាស់លាស់នៅឡើយនោះទេខណៈដែលគេនៅតែមិនអាចជំនួសតំណែងរបស់កីឡាករគ្រីស្ទៀណូរ៉ូណាល់ដូចាប់តាំងពីកីឡាកររូបនេះបានចាកចេញទៅកាន់ក្លឹបជូវិនទូសបាទសូមអរគុណចំពោះការតាមដានរាល់វីដេអូដែលខ្ញុំបានផុសហើយបើសិនមានកំហុសខុសឆ្គងយ៉ាងណានោះក៏សូមខន្តីអភ័យទោសដល់លោកខ្ញុំបាទ